សូមជូនរឿងនិទានខ្មែររឿងជួបខ្មោចតាមដងផ្លូវលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តសាជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរនៅក្នុងថ្ងៃនេះខ្ញុំបាទលើកយកនៅរឿងនិទានបន្ទុតឬប្រួយមួយទៀតយកមកជម្រាបជូនប្រិយមិត្តគឺរឿងជោគខ្មោចតាមដងផ្លូវដូច្នេះចង់ដឹងថាតើរឿងនេះមានអត្ថន័យខ្លឹមសារយ៉ាងណាសូមបារម្ភប្រិយមិត្តតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅរឿងនេះគឺជារឿងពិតមួយដែលសុផាតធ្លាប់បានជួបកាលពីមួយឆ្នាំមុននេះកាលនោះគេបានដើរលេងជាមួយប៉ារបស់គេទៅឯចំការព្រីងលុះពេលត្រឡប់មកផ្ទះវិញប៉ារបស់គេបានបើកឡានតាមផ្លូវកាត់មួយហើយនៅតាមផ្លូវនោះស្ងាត់ជ្រាបអត់សូវមានផ្ទះអ្នកស្រុកនោះទេគឺមានសុទ្ធតែឡានក្រុងឈប់ចតទុកចោលនៅទីនោះពេលនោះសុផាតបានងាកមើលពីក្នុងឡានទៅក្រៅឃើញមនុស្សតែប៉ុន្មានអ្នកប៉ុណ្ណោះតែមនុស្សទាំងអស់នោះដូចជាចម្លែកយ៉ាងម៉េចមិនដឹងទេព្រោះអ្នកខ្លះឈរបក់ដៃដូចជាហៅនរណាម្នាក់អញ្ចឹងដែរហើយអ្នកខ្លះទៀតនៅអង្គុយបំបើកូនធ្វើមិនដឹងសុផាតមើលទៅមុខពួកគេដូចជាចម្លែកខ្លាំងណាស់ភ្នែករបស់ពួកគេមានវងខ្មៅហើយមើលទៅហាក់បីដូចជាគ្មានជើងថែមទៀតផងពេលនោះសុផាតក៏ហៅបងប្អូនគេឲ្យមកជួយមើលតែពួកគេថាមើលអត់ឃើញអ្វីសោះទេគឺមើលឃើញធម្មតាធម្មតាហើយស្រាប់តែសុផាតងាកមកវិញក៏ឃើញដូចជាស្រមោលខ្មៅមួយហោះយ៉ាងលឿនធ្វើឲ្យគេរៀងភ័យបន្តិចបន្តួចដែរពេលនោះជីហួសកន្លែងនោះបន្តិចហើយក៏ចាប់ផ្ដើមមានមនុស្សជីឡានជីម៉ូតូដូចធម្មតាវិញហើយសុផាតក៏ងាកមើលទៅក្រោយកញ្ចក់ឡានឃើញមនុស្សស្រីម្នាក់ឈរកណ្ដាលថ្នល់សក់វែងពាក់អាវសពេលនោះសុផាតក៏ងាកមកវិញឈប់មើលអ្វីទាំងអស់ព្រោះគេគិតថាមនុស្សដែលគេបានជួបតាមផ្លូវទាំងអស់នោះគឺពុំមែនជាមនុស្សដូចគេទេគឺសុទ្ធសឹងតែជាវិញ្ញាណខ្មោចតែលតោលទាំងអស់ពេលទៅដល់ផ្ទះហើយគេបានប្រាប់ប៉ារបស់គេថាថ្ងៃក្រោយឈប់បើកឡានតាមផ្លូវនោះទៀតទៅព្រោះផ្លូវនោះស្ងាត់ហើយចម្លែកទៀតផងហើយចាប់តាំងពីពេលនោះមកឲ្យតែគ្រួសារសុផាតដើរលេងនៅទីនោះគឺសុផាតតែងតែប្រាប់ថាកុំឲ្យជិះតាមផ្លូវនោះទៀតលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីបាទរឿងជួបខ្មោចតាមដងផ្លូវដែលជារឿងនិទានបាទមានលក្ខណៈខ្លីមួយប៉ុន្តែតាក់ទងទៅនឹងការលងបន្លាចរបស់ខ្មោចព្រាយបិសាចដែលចេញមកលងបន្លាចនៅតាមដងផ្លូវជួនកាលនៅពេលដែលយើងជិះទៅកន្លែងដែលស្ងាត់ហើយទីនោះមានពលឹងតែលតោលនៅម្ដុំនឹងចឹងទៅគឺជួនកាលយើងអាចឃើញមែននេះប្រសិនបើលោកអ្នកជឿថាមានខ្មោចព្រាយបិសាចដែលលងបន្លាចមែននោះអរគុណច្រើនលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីប្រសិនបើលោកនាងដែលជាប្រិយមិត្តថ្មីហើយចូលចិត្តនឹងចង់ទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតពី Channel រឿងព្រេងខ្មែរលោកអ្នកនាងអាចចុច Subscribe ឬចុចលេខសញ្ញាកណ្ដឹងឬលោកអ្នកអាចចុច Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់បានផងដែរហើយប្រសិនបើអាចសូមលោកអ្នកជួយចុច Share ដើម្បីចែករំលែករឿងនេះទៅកាន់ប្រិយមិត្តដទៃៗទៀតសង្ឃឹមថាជួបលោកអ្នកនៅក្នុងវីដេអូក្រោយៗជាបន្តគណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាជូនពរលោកអ្នកនាងប្រិយមិត្តជួបប្រទះទៅនឹងសេចក្តីសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។